អត់មានផ្ទះសបាយជ្រោកទេអត់មានទេម៉ាយម៉ាយម៉ាយអើយម៉ាយខិតមកទីមើខ្ញុំទទួលដំណឹងថាម៉ាយមានកូនចៅទេឥឡូវខ្ញុំអត់មានផ្ទះនៅទេចឹងម៉ាយទទួលខ្ញុំពីអ្នកនៅផងម៉ាយអូខ្ញុំគិតម៉ាយតិចណាខ្ញុំមានស្រីប្រពន្ធដែលជាប្រទេសហើយសតកូនមួយទេឥឡូវមានកន្លែងនៅទេហើយឥឡូវប្រពន្ធរត់វិចផ្ទះហ្នឹងរត់តាមរបាត់ហើយវាលីទាំងផ្ទះទៅទៀតលីទាំងផ្ទះលីទាំងចឹងតាំងទៅមកយ៉ាងនេះក៏មិនមែនយាយបាទឯងម៉ាក់យាយស្មាននៅសម្រានទៀតហើយតែគេអ្នកមានអ្នកមាននៅតែសម្រានដេកស៊ីដេកស៊ីគេចាយលុយអត់តាន់ក៏អស់ម៉ាក់យាយលុយច្រើនម៉ាក់យាយយាយនឹងចោលជួយទទួលចៅនៅមួយផងហើយម៉ាក់យាយទៅណាលីកូនចៅម៉ាក់យាយគេអត់នៅទៅបេះមានអោះបេះមានអោះចាំមានអញ្ចឹងម៉ាក់យាយមានបានហើយថាម៉ាក់យាយនៅមានកូនចៅអោះបាទហ៎មានកូនមានតាមានអោះអូយផ្ទះម៉ាក់យាយច្រើនកន្លែងណាអូមានតែមួយនេះមានតែមួយតែម៉ាក់យាយច្រើនទីតាំងទឹកមកនៅ2ឆ្នាំទឹកមកនៅ2ឆ្នាំអោះចាំខ្ញុំនិយាយថាចេះឥឡូវខ្ញុំមកហ្នឹងមកសុំផ្ទះម៉ាក់យាយនៅដែរហើយនៅតែពីអ្នកកូនឥឡូវមានផ្ទះនៅទេប្រពន្ធដេញពីផ្ទះហើយមួយផ្ទះមីតសុំម៉ាក់យាយនៅម៉ាក់យាយសោចម៉ាក់យាយនិយាយសាយថាម៉េចនឹងនិយាយថាម៉េចអត់ចេះនិយាយផងអត់ចេះនិយាយទេអត់ចេះនិយាយឥឡូវម៉ាក់យាយមិននិយាយច្រើនទេគាត់ទៅសួរគាត់ម៉ាក់យាយមិននិយាយច្រើនគាត់ទៅទទួលខ្ញុំពីរនាក់នៅសុំបាយមួយថ្ងៃ3ពេលម៉ាក់យាយបាទហើយមកហូបសុំមួយថ្ងៃ5មុខបានហ្នឹងនោះប្រហុកសោះអត់ទេមកហូបពួកយើងទៅហូបប្រហុកគឺសាច់ខូចសាច់អស់សាច់ខូចសាច់អស់ម៉ាក់យាយបានមកហូបឆ្ងាញ់ឆ្ងាញ់ brand brand ណាដូចជា oyster ហើយសាម៉ុនខៃសាម៉ុនបាទខាសាគោបាទតែប៉ុណ្្នឹងទេម៉េចយាយទៅម៉េចយាយជួយចៅម្ដងទៅម៉េចយាយណាចៅម្ដងទៅម៉េចយាយនេះនេះចៅម៉េចយាយអ្ហ៎ចៅហើយគ្រួសារម៉េចយាយនៅណាអត់ងាប់យូរណាស់ងាប់យូរណាស់ម៉េចយាយប្រជន្មាណម៉េចយាយ78 78ហ៎អូច្រើនណាស់គីឡូលុកហើយម៉េចយាយថ្ងៃនេះអត់ចេញទៅប្រកបមុខរបរអត់ទៅណារួចទេឈឺចង្កេះអូម៉េចយាយឈឺចង្កេះហ៎បាទអត់រួចដារួចទេឥឡូវមកយាយសម្រានចឹងឲ្យខ្ញុំពីអ្នកថៃឡើងជន់ចកេះមកយាយឲ្យបាត់ឈឺមកចឹងបាទឥឡូវគាត់ទៅជន់ចកេះមកយាយខ្លះគាត់ទៅជន់ចកេះមកយាយតែមានគាត់ជន់ទៅមកយាយលេងឈឺចកេះរត់ប្រយមកអើយឥឡូវមកយាយអូមកយាយមិនបាច់ទេអូមកយាយញ៉ាមកយាយចាចាំបានមកយាយចាំបានចាហើយម៉ាយាយឮថាម៉ាយាយរស់ស៊ីដូចថាលក់ដូរមាសនឹងពេជ្រអីហ្នឹងថ្ងៃអីបាក់បាទលក់ដូរមាសពេជ្រអីណាផងហើយលឺក៏លក់ដូរលក់ដូរម៉ាយាយលួយគេតែតែមានម៉ាយាយបាទនឹងលក់អុយផងណាហើយម៉ាយាយថាម៉ាយាយលក់ដូរតែដឹងលក់អីផងមកលក់តែខ្ជុំអុយអូលក់ខ្ជុំលក់ខ្ជុំលក់ខ្ជុំឃើញឆ្កែរំខានណាចង់ចូលវីដេអូដែរម៉ាយាយអើយឥឡូវខ្ញុំចង់និយាយថាខ្ញុំមានមុខរបរមួយដែលទុំបង្កើតថ្មីម៉ាយាយមានចំណាប់អារម្មណ៍រស់ស៊ីមួយខ្ញុំអត់ម៉ាយាយមានចំណាប់អារម្មណ៍ម៉ាយាយខ្ញុំថាម៉េចទេតែម៉ាយាយចូលហ៊ុនមកហើយនិយាយចង់និយាយសួរម៉ាយាយម៉ាយាយមានចំណាប់អារម្មណ៍រស់ស៊ីមួយពួកយើងអត់ខ្ញុំទុំបាក់ក្រុមហ៊ុនមួយណាបាក់ហើយខ្ញុំត្រូវការបុគ្គលិកហើយដូចថាបញ្ជូនម៉ាយាយប្រពន្ធហ្នឹងឲ្យម៉ាយាយធ្វើអីទេគ្រាន់តែឲ្យម៉ាយាយអង្គុយមួយកន្លែងមួយថ្ងៃហូបអំបិលអស់តែ200គីឡូទេមួយខែមួយខែ30,000ខែ300,000ម៉ាយាយម៉ាយាយខិតមកទីមកខ្ញុំជាប់ចង្កេះម៉ាយាយយូរយូរទៅរត់ដល់ផ្លូវរត់មិនឈ្មោះយីមិនដែរម៉ាយាយមានចំណាប់អារម្មណ៍ធ្វើការជាមួយខ្ញុំតែមួយថ្ងៃគេឲ្យ300,000អញ្ចឹងមួយថ្ងៃមកតម្បល់200គីឡូទេអត់មានច្រើនអត់មានឲ្យបាក់ទេអញ្ចឹងណា200គីឡូម៉ាយាយអត់ផ្លេតក
កអស់បាទហើយនិយាយចឹងនិយាយឥឡូវមកនិយាយមិនយាយចេញនិយាយអូចាចាអីមិនដែរឥឡូវសួរថាមកយើងមានចំណាប់អារម្មណ៍ហូស៊ីមួយពីខ្ញុំអត់បាក់មិនរកអើយរកនៅខ្ញុំដូចនិយាយយើងថាអង្គុយមកកន្លែងញ៉ាំដំបលកន្លែងភាសាដំបលទេមកនិយាយបាទសាច់ចាំមិនសួរចុះអត់ដឹងទេអត់ដឹងទេអត់ដឹងទេហើយចឹងថ្ងៃនេះមកនិយាយសម្រាប់ចឹងហើយគេទៀតតាទៀតមានតាផងសម្រាប់ចឹងរហូតហ្មងតែដើរដើរបងបានទៅតបតបផ្ទះតបតបផ្ទះងាយមកនិយាយតណែអត់មិនទៅអើយអូចឹងល្ងាចខ្ញុំមកបួរមកនិយាយទៅហត់ប្រណាំងលេងមកខ្ញុំមួយថ្ងៃរត់ទៅពេញទៅវិញទៅមកទៅបីជើងមួយថ្ងៃហ្នឹងបីជើងមកនិយាយហ៎រត់ក៏រត់មកនិយាយអត់ឈឺចង្កេះទេមកនិយាយស្គាល់អត់ស្គាល់អត់អូនទេកូនទេវតាកូនទេវតានិយាយបាទចាប់ជាតិមកចាប់ជាតិមកនិយាយអត់បានយកកពស់មកទេខ្ញុំយកកពស់មកយកបាទនៅតែប៉ុណ្ណឹងទេមកនិយាយអត់ស្គាល់ទេតាថ្ងៃនេះមកលេងមួយមកនិយាយខ្ញុំទទួលដំណឹងពីសហរដ្ឋអាមេរិកមកចឹងណាថានិយាយនៅទីថ្ងៃអឺសមែនស៊ីបាទសមែនស៊ីយ៉ាងនិយាយថាចង់និយាយថាជាគេហៅថាប្រពន្ធដង្ហៅគេហៅសុថៃហ៎បាទសុនសុថៃមកនេះអត់មានរស់ស៊ីអីទេគឺសមែនស៊ីងើបពីសមែនដាដាហើយងើបឡើងគួយសមែនញ៉ាំទៀតនេះគេហៅថាលក្ខណៈអបជនណាបាទមិនបាច់ខ្វល់រឿងទ្រព្យសម្បត្តិទេមិនខ្វល់ទេមកនិយាយនេះសុខពេញខ្លួនហ្មងមកនិយាយអត់ចេះនិយាយសោះនិយាយទៅតែមកនិយាយនិយាយថាម៉េចដល់លោឡាជិះមកនិយាយភ្ញាក់អឺមកនិយាយមានឈ្មោះមកនិយាយនិយាយឈ្មោះគេមកនិយាយឈ្មោះមេតចាមេតមេតមកនិយាយមានកូនម៉ាក់នេះកូននៅតែ4ដឹងងាប់អស់កូននៅតែ4តែងាប់អស់ហើយជិះមិនអត់មានទេតែងាប់4ងាប់4 4នៅ4អូខ្ញុំមកនិយាយកូន8នេះកូន8នេះមកនិយាយអូកូនកូននៃស៊ីមរៀបនោះមកហើយណៃថៃនោះមកមួយបាទណានេះមកណានេះមួយមានមួយនោះកំបត់អូកបតតកពីកាចាបាទពីកាហើយចឹងបាយទឹកណារៀបចំឲ្យមកយាយភាសាធ្វើខ្លួនឯងអូមកយាយនៅមានសុខអូ87មិញជន87មកយាយនេះ78 78មកយាយនេះបានមកអីណា6អឺមិញខ្ញុំខ្ញុំលើថាមកយាយធ្វើឲ្យស្ទើត្រូវសមុនទៀតមកយាយអត់ស្គាល់ត្រៃផងមកយាយស្គាល់ទេអត់ទេអូចុកទៀតឯងតាំងថ្ងៃនេះមកលេងមិនម៉ាច់ទេខ្ញុំទូដំណឹងមកទៅថាមានបងប្អូនក៏ប្រាប់ណាថ្ងៃនេះក៏បានមានសប្បុរសជន2នាក់តៃពុន2នាក់តៃពុនបានចូលរួមសប្បុរសចឹងណាចូលរួមសប្បុរសធម៌បាទជួយមកយាយទួចបាទដើម្បីជួយសម្រាលជីវភាពរបស់មកយាយខ្លះឲ្យគាត់ទទួលហ្នឹងហើយគាត់ទទួលទៅតែបើអត់ឲ្យក៏ទទួលដែរអញ្ចឹងសន្យាមកខ្ញុំណាពេលដែរឲ្យពេលដែរជួយមកយាយទទួលណាចាពួកដៃជាមួយខ្ញុំមួយពួកណាពូដៃណាខ្នះខ្នះខ្នះមួយពួកឯងខ្នះខ្ញុំខ្នះចឹងសន្យាថាជួយសន្យាមែនចាខ្ញុំចាំផ្លែតចឹងចាំផ្លែតមកយាយអូបាទនេះនេះនេះយល់បាទនេះអំណោយហើយមកយាយតែសពជន2អ្នកដៃកូនគាត់ជាតកែណាគាត់ជួយមកដើមនេះដើមមាសមកយាយដូចផ្លែមកធ្លាក់មាសធ្លាក់ពេជ្រមកទុកដល់ហ្មងបាទទួណាហើយមើលថែស្រួលទីទៀតមានលុយនៅក្នុងនឹងចេញមកហើយបាទទីទៀតទៅផ្លែមកធ្លាក់មាសមកគ្រុបមកយាយបងនេះដើមឈើមកដូចមកយាយដើមហ៎ដើមដែរមកស្មាតអូយធ្ងន់ដែរហ្នឹងដែរថាអូយសុកសុកដំណំទុកលឹកធ្ងន់មកអូនហើយសុំមកអត់អីទេមកយាយអត់អីទេ
តោះមកលេងមកម៉ាយបានសុបាយទេណាមានអំណោយជូនតិចតួមានអំណោយតិចតួជូនម៉ាយសពរោដោយតកែដីណាតកែដីខាងច្រកអូនលក់នៅឡែមយើងហ្នឹងណាតកែដីលក់អាជីវកម្មនឹងច្រកផ្សារអូនលក់ម៉ាយម៉ាយមានចំណាប់អារម្មណ៍ទៅទិញដី3-4ឡូមកហើយយកឡានដឹកពីដីហ្នឹងយកមកដាក់ដីនេះទៅក៏បានដែរមិនសោយពេលយើងទៅនិយាយអុយចុះអត់ដឹងចេះនិយាយចុះបើថាកន្លែងគាត់មិនលក់ដីបាទអញ្ចឹងបើយើងទៅទិញដីឡែងគាត់បាទដឹកយកមកផ្ទះដឹកមកផ្ទះយកទឹកលិចបាទទឹកលិចទឹកលិចនៅនេះភ្លៀងអូភ្លេចមើលវាមានមកលើភ្លៀងសាយមកយាយសាយសាយសាយហេតុទឹកកាគាត់ទឹកទឹកទឹកខ្ញុំប្រាប់មកយាយចេះបើសិនជាថាមកយាយពេលមិនឃើញគាត់សាយប្រឡាក់តែយាយទិញអាវភ្លៀងមកពាក់ហើយសម្រាប់តែអត់អត់ទៅទឹកទេអត់ទៅទឹកទេវាសើមទាំងអស់ហ្មងវាអត់ទៅទឹកទេទឹកមិនលិចមកក៏គាត់លិចមកយាយដែរយាយនិយាយថាគាត់ភ័យគាត់ក៏អត់សើមមើលមកយាយគាត់ភ័យបាទមកយាយគាត់ភ័យអត់សើចេះនិយាយផងអត់សើចេះនិយាយអត់សើចេះនិយាយផងតែយាយលេងមកម៉ាក់យាយក៏មករំខានពេលវេលាម៉ាក់យាយសម្រាប់បាទចឹងខ្ញុំមានដំណើជូនម៉ាក់យាយណាមានដំណើតិចតូចជូនម៉ាក់យាយបាទម៉ាក់យាយចាំណាម៉ាក់យាយចាំតិចម៉ាក់យាយបាទម៉ាយយចាថ្ងៃនេះមានអំណោយជូនម៉ាយយមានកមីថៃខនទឹកថៃទឹកស្អ៊ីវណាម៉ាយយណាស្បែកជើងបាទអញ្ចឹងតកែដីខាងច្រកអូនលក់យើងហ្នឹងម៉ាយយបាទថ្ងៃនេះក៏សូមថ្លែងអំណរគុណដល់ម្ចាស់ដីគាត់លក់ដីនៅខាងគម្រោងច្រកអូនលក់បាទដីជីវកម្មនឹងផ្សារច្រកអូនលក់គាត់បានចូលរួមសប្បុរសដូចជាកមីថៃខជួយម៉ាយយអញ្ចឹងណាកម្មវិធីទូផងដែរបាទដោយសារគាត់តែងតែតាមដានវីដេអូខ្ញុំចោះធ្វើវីដេអូជាមួយចាស់ចាស់ចែកអំណោយហើយនឹងលុយអញ្ចឹងណាអញ្ចឹងថ្ងៃនេះគាត់ចូលរួមចឹងឯនេះមានអង្គមីថៃខទឹកថៃបាទអ៊ីវហើយនឹងស្បែកជើងដែរម៉ាក់យាយបាទអញ្ចឹងម៉ាក់យាយមានពាក្យជូនពរដល់ខាងតខែដីម៉ាក់យាយអង្គអនរស៊ីកណាត់កើតមានតើតណាបានចេះជំនះកុំឲ្យមានផ្លិតស្មីតៃណាថ្ងៃទីនោះមានទឹកប្រាក់ជូនដល់10មើមានទឹកប្រាក់ជូនម៉ាក់យាយអញ្ចឹងណាផ្លិចទៀតហើយបាទជូនម៉ាក់យាយបាទទឹកប្រាក់ជូន100000ម៉ាក់យាយបាទសាធុសាធុអរបានអរបាទសូមថ្លែងអរគុណដល់ម្ចាស់គម្រោងដីឡូអាជីវកម្មនិងផ្សារច្រកអូនលក់នៅខាងឡែមយើងណាបាទនៅខាងឡែមបាទបងប្អូនបាទបើសិនជាពុកម៉ែបងប្អូនអរគ្នាមានចំណាប់អារម្មណ៍ដីរបស់សកែយើងណាដីល្អណាប្លង់រឹងទៀតដីល្អប្លង់រឹងហើយគឺនៅតំបន់សេដ្ឋកិច្ចល្អខ្លាំងមែនទែនបាទបងប្អូនហើយនៅចន្លោះច្រកទាំង3ផងដែរបាទមានច្រកកាប៊ីនច្រកផ្សារអូនលក់បាទនិងច្រកឡែមបាទបងប្អូនបាទអញ្ចឹងបងប្អូនបើរស់រានឡើងហើយសម្រាប់ការបងរំលោះគឺមានរយៈពេល18ខែដល់គ្មានការប្រាក់ទេបងប្អូនហើយសម្រាប់តម្លៃគឺត្រឹមតែ2499ដុល្លារតែប៉ុណ្ណោះបងប្អូនហើយជាពិសេសគឺនៅក្នុងគម្រោងដីឡូនេះក៏មានគម្រោងផ្សារផងដែរបងប្អូនដែលមានចំនួន144តូបហើយមានសួននិងមានស្តង់ចំនួន80ស្តង់ផងដែរបងប្អូនបាទប្លង់រឹងទៀតមានប្លង់រឹងទៀតបងប្អូនចាំកាលទៀតចាំកាលទៀតចូលមកលឿនលឿនមកប្រយ័ត្នអស់បាទបើសិនពុកម៉ែបងប្អូនអត់មានចំណាប់អារម្មណ៍នៅដីនៅច្រកអូនលក់យើងខ្ញុំបោះតកែរបស់យើងខ្ញុំណាណាបាទលេខតំណែងតំណងលេខទូរស័ព្ទនៅលើ page របស់ខ្ញុំផ្ទាល់តែម្ដងយើងនឹងផ្ដល់ព័ត៌មានឲ្យបានកាន់តែច្បាស់ទៀតបាទសូមអរគុណសុខជម្រាបលាលា